យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងតុលាការធម្មនុញ្ញថៃនៅថ្ងៃប្រហ័សនេះបានសម្រេចរំលាយគណៈបកថៃរក្សាជាតិដែលជាបកនយោបាយមានចំណងតាក់ទងយ៉ាងស្អិតល្មួតជាមួយនឹងអតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនស៊ីណាវ៉ាត់តំណាងតុលាការធម្មនុញ្ញថៃបានឲ្យដឹងដែរថាក្រៅពីត្រូវរំលាយគណៈបកសមាជិកជាន់ខ្ពស់របស់គណៈបកថៃរក្សាជាតិក៏ត្រូវបានហាមប្រាមមិនឲ្យចូលប្រឡូកក្នុងឆាកនយោបាយរយៈពេល10ឆ្នាំទៀតផងយើងនឹងវិលមកពិភាក្សាពិស្តារពាក់ព័ន្ធនឹងរឿងនេះដោយមានបទអន្តរាគមពីអង្គគីមអ៊ុននៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនៅថ្ងៃប្រហោះទី7មិនិលនេះក្រុមហ៊ុន Huawei បានដាក់ពាក្យបណ្ដឹងមួយទៅកាន់តុលាការរដ្ឋ Texas ក្នុងសហរដ្ឋអាមេរិកជាបណ្ដឹងប្តឹងអាមេរិកដែលបានហាមឃាត់ស្ថាប័ននិងរដ្ឋបាលទាំងឡាយរបស់ខ្លួនមិនឲ្យទិញផលិតផលរបស់ Huawei បើយោងតាម Huawei ការហាមឃាត់នេះគឺសហរដ្ឋអាមេរិកពុំមានអ្វីជាសំអាងទាំងអស់ក្រៅតែពីមានចេតនាបង្អាក់និងរារាំងការធ្វើជំនួញរបស់ក្រុមហ៊ុន Huawei យើងស្ដាប់មុំពិសេសយោងតាមប្រភពពីទីស្នាក់ការធំរបស់ក្រុមហ៊ុន Huawei នៅទីក្រុង Shenzhen បានឲ្យដឹងថាពាក្យបណ្ដឹងមួយបានដាក់ទៅកាន់តុលាការ Plano រដ្ឋ Texas ដើម្បីប្តឹងទាស់ទៅនឹងច្បាប់មួយរបស់សហរដ្ឋអាមេរិកដែលបានហាមឃាត់ស្ថាប័ននិងរដ្ឋបាលទាំងអស់មិនឲ្យទិញផលិតផល Huawei ឬក៏មានទំនាក់ទំនងការងារជាមួយក្រុមហ៊ុនដែលជាអតិថិជនរបស់ Huawei លោកគូពីងប្រធានម្នាក់របស់ក្រុមហ៊ុន Huawei បានលើកឡើងថាសហភាពអាមេរិកមិនបានផ្ដល់ហេតុផលឬអំណះអំណាងអ្វីទាំងអស់មុននឹងសម្រេចបង្កើតច្បាប់ដែលហាមឃាត់ផលិតផលរបស់ Huawei នេះដូច្នេះក្រុមហ៊ុនគ្មានជំរឿផ្សេងទេក្រៅពីដាក់ពាក្យបណ្ដឹងទាស់ទៅនឹងច្បាប់នេះប្រធាន Huawei រូបនេះបន្ថែមថាក្រុមហ៊ុន Huawei នឹងទាមទារសំណងជំងឺចិត្តចំពោះការចេញច្បាប់ហាមឃាត់ការរកស៊ីរបស់ Huawei ដែលមិនស្របនឹងរដ្ឋធម្មនុញ្ញអាមេរិកនេះលោកគូពីងក៏បានឆ្លៀតសង្កត់បន្ថែមថារដ្ឋាភិបាលអាមេរិកបច្ចុប្បន្ននេះខិតខំខ្លាំងណាស់ក្នុងការដើរសំអុយគេឈ្មោះរបស់ក្រុមហ៊ុន Huawei ទាំងដែលសហរដ្ឋអាមេរិកខ្លួនឯងក៏បានបន្លំចូលមកលួចទិន្នន័យក្នុងប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យារបស់ចិនផងដែរសូមរំលឹកថាប៉ុន្មានខែមកហើយរដ្ឋាភិបាលអាមេរិកបានចេញមុខប្រកាសសង្គ្រាមជាមួយ Huawei ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាដ៏ធំរបស់ចិនបច្ចុប្បន្នក្រុមហ៊ុននេះកំពុងនាំមុខគេក្នុងបច្ចេកវិទ្យាបណ្ដាញ 5G សម្រាប់សហរដ្ឋអាមេរិក Huawei អាចប្រើផលិតផលនៅបច្ចេកវិទ្យានេះដើម្បីជ្រៀតចូលទៅលួចទិន្នន័យឬបង្កបញ្ហានៅក្នុងប្រព័ន្ធទូរគមនាគមន៍របស់អាមេរិកបានហាមឃាត់មិនឲ្យ Huawei ដាក់ពង្រាយបច្ចេកវិទ្យានេះហើយក៏បានបញ្ចុះបញ្ចូលប្រទេសផ្សេងទៀតឲ្យធ្វើតាមខ្លួនផងដែរយោងតាមមន្ត្រីស៊ើបការណ៍សម្ងាត់របស់អាមេរិកក្រុមហ៊ុន Huawei មានទំនាក់ទំនងយ៉ាងស្និទ្ធជាមួយនឹងកងទ័ពចិនព្រោះលោកហ៊ុនចេងហ្វេដែលជាស្ថាបនិកក្រុមហ៊ុន Huawei គឺជាអតីតវិស្វកររបស់កងទ័ពចិនជានេះទៅទៀតច្បាប់ចិនបានកំណត់ថាក្រុមហ៊ុន Huawei ត្រូវសហការជាមួយកងទ័ពដើម្បីជួយដល់ការពង្រឹងសមត្ថភាពនៃក្រុមចារកិច្ចស៊ើបការណ៍សម្ងាត់របស់ចិនលោកសុងលីវពីងមន្ត្រីទទួលបន្ទុកផ្នែកច្បាប់របស់ Huawei បានទទួលស្គាល់ថា Huawei មានកាតព្វកិច្ចសហការជាមួយកងទ័ពចិនពិតមែនប៉ុន្តែក្នុងករណីភេរវកម្មឬការបោសសម្អាតដោយក្រតកម្មតែប៉ុណ្ណោះបើកងទ័ពទៀមទាលើសពីនេះគឺក្រុមហ៊ុនមានសិទ្ធិបដិសេធលោកបន្ថែមថាជានេះទៅទៀតបើសិនក្រុមហ៊ុន Huawei បានឡំដាក់ឧបករណ៍លួចទិន្នន័យដោយអ្វីដែលអាមេរិកចោទនោះគឺមិនខុសពី Huawei ធ្វើអត្តឃាតសម្រាប់ខ្លួនឯងនោះទេព្រោះថាគង់តែថ្ងៃណាមួយគេរកឃើញការដាក់បន្លំឧបករណ៍នេះ
តៃវ៉ាន់បានស្នើសុំទិញយន្តហោះចម្បាំងពីអាមេរិកប្រឈមនឹងការគំរាមកំហែងរបស់ចិនថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃប្រហោះនេះលោកស៊ានជីមីងអនុរដ្ឋមន្ត្រីក្រសួងការពារជាតិតៃវ៉ាន់ពន្យល់ថាតៃវ៉ាន់ចង់ទិញយន្តហោះចម្បាំងថ្មីដោយសារតែចិនចេះតែបង្កើនកម្លាំងយោធាជាបន្តបន្ទាប់ធ្វើឲ្យមានអតុល្យភាពកម្លាំងនៅក្នុងសមត្ថភាពការពារដែនអាកាសរបស់តៃវ៉ាន់ហើយប្រសិនបើអាមេរិកយល់ព្រមលក់យន្តហោះចម្បាំងឲ្យតៃវ៉ាន់មែននោះភាពតានតឹងរវាងចិននិងអាមេរិកច្បាស់ជាកើតឡើងជាថ្មីម្ដងទៀតព្រោះសូមគំភ្លេចថានៅក្នុងក្រសែភ្នែករបស់ចិនតៃវ៉ាន់គឺជាផ្នែកមួយនៃដែនអធិបតេយ្យរបស់ចិនរដ្ឋាភិបាលវេណេស៊ុយអេឡារបស់លោកនីកូឡាម៉ាឌូរ៉ូបានសម្រេចបណ្តេញឯកអគ្គរដ្ឋទូតអាឡម៉ង់ប្រចាំរដ្ឋធានីការ៉ាកាសឲ្យចាកចេញពីវេណេស៊ុយអេឡាជាបន្ទាន់ការបណ្តេញចេញនេះគឺធ្វើឡើងនៅក្រោយពេលដែលលោកឯកអគ្គរដ្ឋទូតអាឡម៉ង់រូបនេះបានទៅទទួលលោករ៉ាន់កៃដូដែលបានវិលត្រឡប់ចូលវេណេស៊ុយអេឡាវិញកាលពីថ្ងៃច័ន្ទកន្លងទៅដោយឡែកសហរដ្ឋអាមេរិកទើបតែបានសម្រេចបន្ថែមទណ្ឌកម្មផ្សេងទៀតដល់រដ្ឋាភិបាលរបស់លោកនីកូឡាម៉ាឌូរ៉ូដោយបានដកហូតនិងហាមឃាត់ទិដ្ឋាការទៅលើមនុស្ស77នាក់ដែលស្និទ្ធនឹងរបបនេះមុំពិសីជូនព័ត៌មានរដ្ឋាភិបាលរបស់លោកនីកូឡាម៉ាឌូរ៉ូបានដាក់កំហិតឲ្យឯកអគ្គរដ្ឋទូតអាឡម៉ង់ចាកចេញពីប្រទេសវេណេស៊ុយអេឡាក្នុងរយៈពេល48ម៉ោងភ្លាមៗក្រោយទទួលដំណឹងនេះរដ្ឋាភិបាលអាឡម៉ង់បានចេញសេចក្តីប្រកាសមួយថ្កោលទោសការសម្្រាច់ដែលអាឡម៉ង់ចាត់ទុកថាគ្មានហេតុផលនិងជាការសម្្រាច់ដែលបន្ថែមបញ្ហាឲ្យកាន់តែខ្លាំងទៅលើស្ថានភាពដែលវាតានតឹងស្រាប់ទៅហើយក្រសួងការបរទេសអាឡម៉ង់បានបន្ថែមថាអាឡម៉ង់ក៏ដូចជាសហភាពអឺរ៉ុបនៅតែប្រកាន់ជំហរគ្រប់គ្រងលោកហ្វាន់កៃដូជាប្រធានបដិស្តីទីរបស់វេណេស៊ុយអេឡាក្នុងអំឡុងពេលរងចាំការបោះឆ្នោតសាជាថ្មីដោយភាពសេរីយុត្តិធម៌រដ្ឋាភិបាលអាឡម៉ង់ក៏សូមសម្ដែងការកោតសរសើរនិងគ្រប់គ្រងដល់ការងាររបស់លោកដានីយ៉េលគីណែឯកអគ្គរដ្ឋទូតអាឡម៉ង់ប្រចាំរដ្ឋធានីការ៉ាកាសដែលបានបំពេញការងារបានយ៉ាងល្អជាពិសេសក្នុងស្ថានភាពចុងក្រោយថ្មីៗនេះសូមរំលឹកថាលោកអគ្គរដ្ឋទូតអាឡម៉ង់រួមទាំងតំណាងអង្គទូតប្រទេសអឺរ៉ុបនិងអាមេរិកឡាទីនប្រមាណជាង10នាក់ផ្សេងទៀតបានទៅប្រលានយន្តហោះទីក្រុងការ៉ាកាសទទួលលោកហ្វាន់កៃដូដែលបានវិលត្រឡប់ចូលស្រុកវិញកាលពីថ្ងៃច័ន្ទទី4មិនិនាប៉ុន្តែមកត្រឹមពេលនេះគឺមានតែអគ្គរដ្ឋទូតអាឡម៉ង់ម្នាក់ប៉ុណ្ណោះដែលត្រូវរដ្ឋាភិបាលលោកនីកូឡាម៉ាឌូរ៉ូបណ្តេញចេញនៅលើទំព័រ Twitter លោកហ្វាន់កៃដូបានសរសេរថាការបណ្តេញឯកអគ្គរដ្ឋទូតអាឡម៉ង់គឺជាសក្ខីកម្មមួយបញ្ជាក់ពីការគំរាមកំហែងមកលើពិភពលោកសេរីពីសំណាក់របបផ្ដាច់ការនីកូឡាម៉ាឌូរ៉ូលោកហ្វាន់កៃដូបានសរសេរបន្តថាលោកសូមអរគុណចំពោះអាឡម៉ង់ក៏ដូចជាប្រទេសជាមិត្តផ្សេងទៀតចំពោះការគាំទ្រដ៏រឹងមាំក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យនៅវេណេស៊ុយអេឡាដោយឡែកនៅថ្ងៃពុធទី6មិនិនារដ្ឋាភិបាលអាមេរិកបានសម្រេចដកទិដ្ឋាការពីមនុស្សចំនួន77នាក់បន្ថែមទៀតដែលសុទ្ធតែជាមន្ត្រីធំធំស្និទ្ធនឹងរដ្ឋាភិបាលរបស់លោកនីកូឡាម៉ាឌូរ៉ូសហរដ្ឋអាមេរិកក៏បានគម្រាមថានឹងដាក់ទណ្ឌកម្មដល់ស្ថាប័នហិរញ្ញវត្ថុណាដែលហ៊ានខុបខិតរកស៊ីឬផ្ដាល់កម្ចីដល់របបពុករលួយរបស់នីកូឡាម៉ាឌូរ៉ូលោក Mike Pence អនុប្រធានរដ្ឋាភិបាលបាននិយាយថាអាមេរិកនឹងបន្តដាក់គំនាបធ្វើបាបរបបដឹកនាំរបស់នីកូឡាម៉ាឌូរ៉ូលើកឹកណាសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យមិនត្រូវបានរៀបចំស្ដារឡើងវិញទេនោះនៅប្រទេសឥណ្ឌានាថ្ងៃប្រហោះនេះមានមនុស្សយ៉ាងហោចណាស់18នាក់រងរបួសនៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកនៅស្ថានីយ៍រថយន្តក្រុងមួយកន្លែងក្នុងទីក្រុងចាមូនេះបើតាមមន្ត្រីប៉ូលីសឥណ្ឌាដែលបានគូបញ្ជាក់បន្ថែមថា
ក្របបែកទំនងជាត្រូវបានជន់បង្កបោះចូលទៅក្នុងស្ថានីយ៍រថយន្តក្រុងមុនពេលក្របបែកនោះរមៀលទៅផ្ទុះនៅក្រោមរថយន្តមន្ត្រីប៉ូលីសដដែលបានអំពាវនាវឲ្យពលរដ្ឋឥណ្ឌារក្សាភាពស្ងៀមស្ងាត់ខណៈខ្លួនកំពុងតែស្វះស្វែងវេកមុខជនប្រព្រឹត្តល្មើសមកផ្ដន្ទាទោសតាមច្បាប់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារីត្រីនេះអង្គគឹមអ៊ុនសូមចូលខ្លួនមកពន្យល់លោកអ្នកអំពីការសម្រេចរបស់តុលាការថៃដែលរំលាយគណៈបកថៃរក្សាឆាតស្និទ្ធនឹងលោកថាក់ស៊ីនជំរាបសួរគឹមអ៊ុនចា៎ចា៎ជំរាបសួររចនាចា៎គឹមអ៊ុននៅថ្ងៃប្រហោះនេះឆាកនយោបាយថៃកំពុងតែអង្រួនសង្គមថៃឡើងវិញខ្លាំងដោយសារតែគណៈបកថៃរក្សាឆាតត្រូវបានរំលាយដោយតុលាការធម្មនុញ្ញគឹមអ៊ុនជាបឋមនេះខ្ញុំចង់ដឹងថាមូលហេតុអ្វីដែលអាចឲ្យតុលាការធម្មនុញ្ញរំលាយគណៈបកថៃរក្សាឆាតចា៎ចាដោយរចនាទៅបានលើកឡើងហើយថាការរំលាយគណៈបកថៃរសាឆាតនៅថ្ងៃប្រហោះនេះវាបានធ្វើឲ្យស្ថានភាពនៅក្នុងប្រទេសថៃនឹងរង្គោះរង្គើជាខ្លាំងហើយគ្រប់គ្នាសុទ្ធតែចង់ដឹងខ្លាំងណាស់ថាតើមានហេតុផលអ្វីជាសំអាងទើបតុលាការរដ្ឋធម្មនុញ្ញថៃនឹងសម្រេចរំលាយគណៈបកថៃរសាឆាតដែលជាគណៈបកដ៏ធំមួយនៅក្នុងប្រទេសនៅមុនការបោះឆ្នោតមកដល់ត្រឹមតែប៉ុន្មានសប្តាហ៍ទៀតតែប៉ុណ្ណោះតាមពិតទៅការរំលាយគណៈបកថៃរសាឆាតនៅថ្ងៃប្រហោះនេះត្រូវបានសម្រេចអនុម័តតាមរយៈការបោះឆ្នោតជាឯកច្ឆន្ទដោយសមាជិកចំនួន9រូបរបស់តុលាការរដ្ឋធម្មនុញ្ញថៃបើតាមតុលាការធម្មនុញ្ញថៃគណៈបកថៃរដ្ឋសាឆាតមានទោសកំហុសពីបទធ្វើសកម្មភាពប្រឆាំងទៅនឹងច្បាប់របស់ប្រទេសដែលជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញនិងធ្វើឲ្យឆាកនយោបាយស្រុកទេសរញ៉េរញ៉ៃក្នុងការដែលគណៈបកនេះធ្លាប់បានស្នើដាក់ឈ្មោះព្រះអង្គម្ចាស់ក្សត្រីឧបុនរតជាភិក្ខជននាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតនាថ្ងៃទី24ខែមីនាខាងមុខនេះតុលាការធម្មនុញ្ញថៃធ្លាប់បានអះអាងបែបនេះដែរថាដោយសារតែថៃគឺជាប្រទេសមួយដែលឲ្យតម្លៃខ្ពស់ខ្លាំងចំពោះសមាជិករាជវង្សានុវង្សនិងថាតាមធម្មនុញ្ញថៃព្រះមហាក្សត្រនិងសមាជិករាជសានុវង្សទាំងអស់មានឋានៈខ្ពស់ហួសអ្នកនយោបាយជាពិសេសព្រះមហាក្សត្រនិងសមាជិករាជវង្សានុវង្សត្រូវតែមានអព្យាក្រឹតចំពោះនយោបាយទៀតផងតាកតងរឿងនេះដែរគណៈកម្មការជាតិរៀបចំការបោះឆ្នោតថៃក៏បានចាត់ទុកការស្នើដាក់ឈ្មោះព្រះអង្គម្ចាស់ក្សត្រីឧបុនរតដែលជាក្សត្រីច្បងរបស់អតីតព្រះមហាក្សត្រថៃភូមិបុលអាប់ឌុលយ៉ាដេតជាបេក្ខជននាយករដ្ឋមន្ត្រីថាជាទង្វើរំលោភច្បាប់ការបោះឆ្នោតថៃផងដែរមួយវិញទៀតគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតថៃនេះឯងដែលជាអ្នកបញ្ជូនសំណុំរឿងរំលាយគណៈបកថៃរសាឆាតទៅតុលាការកាលពីថ្ងៃទី13ខែកុម្ភៈកន្លងទៅថ្មីៗនេះតាកតងរឿងនេះដែរគួរជ្រាបថាក្រៅតែពីត្រូវរំលាយសមាជិកចុងខ្ពស់របស់គណៈបកថៃរសាឆាតក៏ត្រូវបានហាមប្រាមមិនឲ្យចូលប្រឡូកក្នុងឆាកនយោបាយរយៈពេល10ឆ្នាំផងដែរណារចនាចាគីមអូនតាកតងទៅនឹងការរំលាយគណៈបកនយោបាយនេះដែរគេមើលឃើញថាតុលាការធម្មនុញ្ញថៃមានឥទ្ធិពលខ្លាំងណាស់នៅក្នុងឆាកនយោបាយថៃមិនតែប៉ុណ្ណោះពីមុនមកក៏ធ្លាប់មានគណៈបកផ្សេងទៀតដែរដែលត្រូវបានរំលាយមិនថាអញ្ចឹងគីមអូនចាជាការពិតណាស់រចនារឿងរំលាយគណៈបកនយោបាយនៅក្នុងប្រទេសថៃវាមិនមែនជារឿងអ្វីចម្លែកខ្លាំងនិងជារឿងថ្មីថ្មោងអ្វីនោះទេពីព្រោះថានៅគ្រាកន្លងមកក៏ធ្លាប់មានគណៈបកចំនួន2រួចមកហើយដែលត្រូវបានរំលាយចេញពីឆាកនយោបាយនៅក្នុងស្រុកថៃក៏ប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍ខ្លាំងនោះគឺថាគ្រប់គណៈបកនយោបាយដែលត្រូវរំលាយគឺសុទ្ធតែជាគណៈបកដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងអតីតនាយករដ្ឋមន្ត្រីថៃគឺលោកថាក់ស៊ីនស៊ីណាវ៉ាត់ដែលត្រូវបានពួកយោធាថៃធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងកាលពីឆ្នាំ2006ជាក់ស្ដែង
ែងគណៈបកថៃរសាឆាតមិនត្រឹមតែជាគណៈបកដែលស្និទ្ធនឹងលោកថាក់ស៊ីនតែប៉ុណ្ណោះទេក៏ប៉ុន្តែក៏ជាគណៈបកនយោបាយដ៏ធំនិងមានសក្តានុពលខ្លាំងណាស់ដើម្បីប្រគល់ប្រជែងជាមួយនឹងគណៈបកផាឡង់ប្រជារដ្ឋឬហៅជាភាសាខ្មែរថាគណៈបកកម្លាំងប្រជារាស្ត្ររបស់លោកប្រយុទ្ធច័ន្ទអោចារក្នុងការបោះឆ្នោតនាថ្ងៃទី24មីនាខាងមុខនេះអនុត្រង់ចំណុចនេះដែរខ្ញុំចង់បញ្ជាក់ជូនបន្តិចថាក្នុងរយៈពេល13ឆ្នាំរាប់ចាប់តាំងពីរដ្ឋប្រហារទម្លាក់លោកថាក់ស៊ីននាឆ្នាំ2006មកមានគណៈបកនយោបាយដែលមានទំនោរឬក៏ស្និទ្ធនឹងលោកថាក់ស៊ីនសរុបទាំងអស់ចំនួន3ហើយដែលត្រូវបានរំលាយដែលក្នុងនោះគឺរួមមានគណៈបកថៃរកថៃគណៈបកផាឡង់ប្រជាជននិងចុងក្រោយគេគឺគណៈបកថៃរក្សាឆាតនេះឯងចាគីមអនដូចដែលយើងដឹងហើយថាការរំលាយគណៈបកថៃរក្សាឆាតនៅថ្ងៃប្រហោះនេះបានធ្វើឲ្យសង្គមថៃមានការភ្ញាក់ផ្អើលមិនតិចទេដូច្នោះបើតាមគីមអនគិតតើនិន្នាការថ្មីនេះអាចធ្វើឲ្យមានផលវិបាកឬក៏អស្ថិរភាពអ្វីខ្លះទៅនៅក្នុងឆាកនយោបាយថៃចាផលវិបាកស៊ីជម្រៅយ៉ាងណានោះខ្ញុំពិបាកនឹងនិយាយថាយ៉ាងម៉េចណាដោយសារតែស្ថានភាពនេះវាទៅតែកើតឡើងថ្មីថ្មីពេកដូច្នោះហើយយើងមានតែរងចាំមើលបន្តិចទៀតថាតើនឹងមានហេតុការណ៍អ្វីពិសេសឬក៏ស្ថានភាពអស្ថិរភាពអ្វីកើតឡើងនៅក្នុងប្រទេសថៃដែលជាប្រទេសជើងឯកខាងធ្វើរដ្ឋប្រហារមួយនៅក្នុងប្រវត្តិសាស្ត្រនយោបាយពិភពលោកយើងនេះតែទោះជាយ៉ាងណាក្តីហេតុការណ៍នៅថ្ងៃនេះវាបានជះឥទ្ធិពលអាក្រក់ខ្លាំងសម្បើមណាស់ចំពោះគណៈបកថៃរសាឆាតនិងក្រុមអ្នកស្និទ្ធនឹងលោកថាក់ស៊ីនជាឥទ្ធិពលដែលបានដុតបំផ្លាញឱកាសក្នុងការប្រគល់ប្រជែងដឹកនាំប្រទេសជាមួយនឹងគណៈបកផាឡង់ប្រជារដ្ឋរបស់លោកប្រយុទ្ធច័ន្ទអោចារតាក់ទងរឿងនេះដែរអ្នកវិភាគនយោបាយថៃម្នាក់នៅសាកលវិទ្យាល័យចុឡាលង្កនបាននិយាយថាសេចក្តីសម្រេចរបស់តុលាការក្នុងការរំលាយគណៈបកថៃរសាឆាតនៅមុនការបោះឆ្នោតតាមរយៈពេល17ថ្ងៃអាចនឹងធ្វើឲ្យវិបត្តិនយោបាយនៅក្នុងប្រទេសអាស៊ីមួយនេះកើនឡើងលោកបានបន្ថែមទៀតថាប្រទេសនេះអាចនឹងត្រូវបែងចែកជា2សាជាថ្មីម្ដងទៀតដែលម្ខាងគឺជាក្រុមអ្នកគ្រប់គ្រងគណៈបកដែលស្និទ្ធនឹងលោកថាក់ស៊ីនតំណាងដៃពួកអាក្រហមនៅម្ខាងជាអ្នកដែលគ្រប់គ្រងរបបដឹកនាំយោធារបស់លោកប្រយុទ្ធច័ន្ទអោចារនិងមានពួកអាវលឿងជាតំណាង